រដ្ឋអាញានៅក្នុងរដ្ឋ Tennessee បានប្រកាសនៅថ្ងៃព្រហស្បតិ៍ទី7មីនាពីការចាប់ខ្លួននីតិហ៊ានអាមេរិកម្នាក់នៅក្នុងប័ណ្ណចោតប្រកាសធ្វើជាកម្មអៅប្រទេសចិនតាមរដ្ឋអាញានីតិហ៊ានអាមេរិកឈ្មោះ Kobin Shaw ដែលបម្រើការជាអ្នកវិភាកព័ត៌មានសម្ងាត់នៅមូលដ្ឋានទ័ពអាមេរិក Fort Campbell នៅក្នុងរដ្ឋ Kentucky បានលួចយកព័ត៌មានសម្ងាត់របស់กองទ័ពអាមេរិកដើម្បីលក់ទៅឲ្យបុគ្គលម្នាក់ដែលប្រចាំការនៅទីក្រុងហុងកុង រដ្ឋអាញ្យក្រិចមិនបានបញ្ចេញឈ្មោះបកគលឬក៏ក្រុមហ៊ុនចិនដែលបានទិញព័ត៌មានសម្ងាត់ពីនាយកទេហានអាមេរិកក៏ប៉ុន្តែគ្រាន់តែបញ្ជាក់ថាព័ត៌មានសម្ងាត់របស់កងតពអាមេរិកដែលបកគលនៅហុងកុងចាប់អារម្មណ៍ខ្លាំងចង់បានពីនាយកទេហានអាមេរិកគឺព័ត៌មានទាំង laina ស្ដីពីផែនការរបស់កងតពអាមេរិកនៅក្នុងករណីមានការវាប្រហារទន្លេកោះតៃវ៉ាន់ ក្រៅពីនេះគឺនៅមានឯកសារផ្សេងទៀតដែលនិយាយអំពីប្រព័ន្ធជើងទ្របាញ់កប់រ៉ុក្កែតហ៊ីម៉ាព័តមានតាក់ទងទៅនឹងគ្រឿងសព្វាវុធ EP Sonic ការសិក្សាស្ដីអំពីការអភិវឌ្ឍកងទ័ពអាមេរិកនីថ្ងៃអនាគតការស្រាវជ្រាវរបស់អាមេរិកទៅលើកងទ័ពចិនហើយក្នុងចុងក្រោយគឺរបាយការណ៍បូកសរុបស្ដីអំពីសមិយុទ្ធហើយនឹងបេសកកម្មរបស់កងទ័ពអាមេរិក ចិត្តនោទៅនឹងការលួចផ្ញើឯកសារពលមានសង្កត់របស់កងតពអាមេរិកទៅឲ្យបុគ្គលនៅហុងកុងគិតចាប់តាំងពីខែឧសភាឆ្នាំ2022មករហូតដល់ថ្ងៃចាប់ខ្លួននេះនាយតាហានអាមេរិកខូប៊ិនឆ្លគឺបានទទួលលុយប្រមាណ42000ដុល្លារ សម្រាប់អ្នកទទួលខុសត្រូវរបស់ប៉ូលីសសហព័ន្ធ FBI នៃទីក្រុងអាមេរិកដោយលួចបដារព័ត៌មានសង្រ្គត់របស់កងតពទៅលួចឲ្យជនបរទេសយ៉ាងដូចនេះខូប៊ិនសលគឺបានក្បត់ពាក្យសម្បត្តិរបស់ខ្លួននៅពេលចូលបម្រើកងតពដែលថានឹងការពារជាតិអាមេរិកជាជាជាងការពារព័ត៌មានដែលតកតងទៅនឹងការសង្រ្គត់របស់កងតពអាមេរិកខូប៊ិនសលផ្ទុយទៅវិញគឺបានសំគណិតជាមួយនឹងជនបរទេសដើម្បីលួចព័ត៌មានសង្រ្គត់ដែលអាចធ្វើឲ្យសន្តិសុខជាតិអាមេរិកប្រឈមទៅនឹងគ្រោះថ្នាក់ អ្នកគឺជាប្រសាររបស់លោកស្រី Laissa Knapp ទទួលបន្ទុកផ្នែកស៊ើបអង្កេតចិត្តរបស់ប៉ូលីស FBI ទៅតាមសេចក្តីថ្លែងការណ៍របស់ក្រសួងយុទ្ធសាស្ត្រអាមេរិក Kobin Schul រងការជាតប្រកាននៅក្នុងប័ណ្ណសម្គាល់ដើម្បីទទួលបានព័ត៌មានសម្ងាត់របស់กองទ័ពចិត្តអាមេរិកការលួចបញ្ចេញទិន្នន័យដោយគ្មានការអនុញ្ញាតហើយនឹងការសុខបានមន្ត្រីរដ្ឋាភិបាលអាមេរិក នៅទីក្រុងប៉េកាំងឆ្លើយតបទៅនឹងជំនួយរបស់អ្នកកាសែតតាកទោទៅនឹងការចាប់ខ្លួនយោធាអាមេរិកដែលត្រូវចាប់ខ្លួនដោយសារតែការលួចយកការសម្ងាត់ឲ្យចិននេះអ្នកនាំពាក្យរបស់ក្រសួងការបរទេសចិនលោកស៊ៃម៉ៅនិងបានបកស្រាយថាចិនគ្មានជាប់ពាក់ព័ន្ធទៅនឹងរឿងនោះទេហើយថាចិនគឺនៅតែប្រកាន់ខ្ជាប់ការគោរពនឹងការការពីកម្មសិទ្ធិបញ្ញា បន្តទៅវិញអ្នកណនពាក្យចិនខាងលើបានទីមទាឲ្យភ្នាក់ងារអាមេរិកឈប់ប្រឡេះការវាសនសកជាតិនេះដើម្បីយាយីចាល់ប្រកានដល់គ្មានមូលដ្ឋានក្រុមហ៊ុនឲ្យនឹងពលរដ្ឋចិន Kobin Shaw គឺជាតាហានអាមេរិកម្នាក់ទៀតដែលប៉ូលី FBI ចាប់ខ្លួននៅក្នុងបទចោតប្រកានលួចយកការសងាត់ទៅលក់សម្រាប់ប្រជាចិននៅខែមករាកន្លងទៅតុល្លារការអាមេរិក តើបតែបានបដំទទោសនាយតិហ៊ិនអាមេរិកាំងដែលកំណត់ជនមេញឲ្យជាប់ពន្ធនាគារជាង២ឆ្នាំបន្ទាប់ពីនាយតិហ៊ិនរំនេះបានសារភាពថាគេបានធ្វើទូលសម្ណុកឲ្យនឹងសំគណិតជាមួយនឹងភ្នាក់ងារចារកម្មបរទេស